อาชีพស្រីផងបងប្អូនណែនាងខ្ញុំមានការយឺតយ៉ាវក្នុងការចេញវីដេអូមួយនេះដោយសារនាងខ្ញុំចូលរវល់ការងារផ្ទាល់ខ្លួនបន្តិចឥឡូវនេះរួចរាល់ហើយក៏ចេញមកឆ្លើយតបទៅតាមសំណូមពររបស់អូនស្រីសំណាងផងដែរឥឡូវនេះយើងមកចាប់ផ្ដើមធ្វើការគូសម៉ូតអាវរបស់យើងសម្រាប់ទាំងមុខចាជាដំបូងយើងធ្វើការគូសគ្រោងអាវរបស់យើងទាំងមូលឡើងមកបន្ទាប់មកយើងធ្វើការចេញចុងស្មាអាវរបស់យើងគឺយើងចេញទៅមុខចំនួន7សង់ទីម៉ែត្រចាពីចុងស្មាទៅមុខហើយបន្ទាត់យើងត្រូវដាក់ឲ្យត្រង់បែបហ្នឹងហាមវាបន្ទាត់ចាហើយយើងក្រិតមក7សង់ទីម៉ែត្រពីចុងស្មាទៅមុខបន្ទាប់មកយើងដាក់បន្ទាត់របស់យើងឲ្យត្រង់ចុះក្រោមដល់យើងធ្វើការដាក់ឲ្យកែងមកយើងនឹងបានបន្ទាត់ត្រង់មួយចុះមកក្រោមចាគឺយើងចុះពីចុងស្មាអាវចុះមកក្រោម7សង់ទីម៉ែត្រដូចគ្នាចាយើងក្រិតត្រឹម7សង់ទីម៉ែត្រមកបន្ទាប់មកយើងធ្វើការគូសភ្ជាប់ពីម្ខាងទៅម្ខាងទៀតចាបន្ទាប់មកទៀតយើងយកប្រវែងដែលយើងគូសភ្ជាប់នឹងចែកជា2ឲ្យស្មើហើយយើងក្រិតយកចំណុចកណ្ដាលហើយបន្ទាប់មកយើងធ្វើការគូសពីចុងស្មាអាវយើងឆ្លងកាត់ចំណុចកណ្ដាលដែលយើងក្រិតអាមាញ់មិញហ្នឹងចុះមកសម្រងដៃរបស់យើងដែលមានប្រវែង20សង់ទីម៉ែត្រចាគឺយើងក្រិតត្រឹម20សង់ទីម៉ែត្របន្ទាប់មកយើងប្រើបន្ទាត់កោងរបស់យើងដែលយើងយកកោងល្មមមកល្មមស្អាតចាយើងសេរីបន្ទាត់យើងឲ្យត្រូវទៅទម្រង់កអាវដែលយើងចង់បានចាហើយយើងគូសភ្ជាប់ពីចំណុចប្រសពអំបញ្ញមិញហ្នឹងចាចុះមកកអាវខាងមុខរបស់យើងបែបនេះមកចានេះគឺជាទម្រង់កអាវខាងមុខរបស់យើងតោះមកយើងវាស់ចុះពីចំណុចប្រសពចុះមកក្រោម3សង់ទីម៉ែត្របន្ទាប់មកយើងប្រើបន្ទាត់កោងរបស់យើងដដែលដើម្បីធ្វើការគូសភ្ជាប់ពី3សង់ទីម៉ែត្រហ្នឹងមកក្លៀកចាមកក្លៀកអាវរបស់យើងចាគឺប៉ុណ្ណឹងបន្ទាប់មកទៀតយើងវាស់ពីចុងស្មាចុះមកក្រោម13សង់ទីម៉ែត្រចាយើងក្រិតមកបន្ទាប់មកយើងគូសបន្ទាត់ត្រង់មួយដែលយើងដាក់ទិងនៃបន្ទាត់របស់យើងឲ្យស្របតាមបន្ទាត់ត្រង់មួយនោះចាហើយយើងគូសចុះមកបន្តមកទៀតយើងធ្វើការវាស់ក្លៀករបស់យើងចាប្រវែងពីកសំជេះហ្នឹងចុះមកក្លៀកដែលយើងចុះ13លេខហ្នឹងហើយយើងរកចំណុចកណ្ដាលវាក្រិតមួយបន្ទាប់មកយើងធ្វើការវាស់ពីចំណុចក្រិតនេះចុះមកគោលក្លៀករបស់យើងតើមានប្រវែងប៉ុណ្ណាចាតមកទៀតយើងត្រឡប់ឈៀករបស់យើងដើម្បីក្រិតម្ខាងទៀតឲ្យមានប្រវែងស្មើនឹងម្ខាងដែលយើងវាស់បាញ់មិញហ្នឹងចារួចរាល់ចាបានន័យថាបន្ទាត់កោងពីរហ្នឹងគឺមានប្រវែងស្មើគ្នាណាតមកយើងក្រិតចុងដៃរបស់យើងដែលមានប្រវែង13សង់ទីម៉ែត្រចាយើងក្រិតត្រឹមហ្នឹងមកតមកយើងធ្វើការគូសភ្ជាប់ពីចុងដៃមកគល់ក្លៀកចានេះគឺជាទម្រង់ដៃអាវរបស់យើងចាដែលត្រូវតភ្ជាប់កន្លែងដែលខ្ញុំគូសហ្វូតក្រហមជាន់ពីលើនេះគឺជាទម្រង់កអាវនិងដៃអាវសំយ៉េះរបស់យើងចាឥឡូវយើងមកមើលផ្ទាំងក្រោយរបស់យើងវិញម្ដងដល់យើងគូសទម្រង់អាវរបស់យើងឲ្យរួចរាល់មកបន្ទាប់មកយើងធ្វើការជាកក្រោយរបស់យើងចាដែលយើងធ្វើការវាស់ចេញពីចុងស្មាទៅមុខចំនួន7សង់ទីម៉ែត្រដូចផ្ទាំងមុខដែរដែលយើងដាក់បន្ទាត់យើងឲ្យត្រង់បែបនេះចាហាមវាចហើយយើងវាស់ពីចុងស្មាទៅមុខចំនួន7សង់ទីម៉ែត្រចាយើងក្រិតត្រឹមហ្នឹងមកបន្ទាប់មកយើងធ្វើការដាក់បន្ទាត់យើងឲ្យត្រង់ចុះមកក្រោមហើយយើងធ្វើការវាស់ពីចុងស្មាចុះមកក្រោមធ្វើដូចទាំងមុខខាងមុខដែរបងប្អូនណាចាគឺវាស់ចុះមកក្រោម7សង់ទីម៉ែត្រដូចគ្នាហើយបន្ទាប់មកយើងធ្វើការគូសភ្ជាប់មកពីចុងម្ខាងមកចុងម្ខាងទៀតដែលយើងបានក្រិតអាមាញ់មិញណាបន្ទាប់មកយើងធ្វើការគូសចេញពីចុងស្មារបស់យើងចុះមកក្រោម20សង់ទីម៉ែត្រដូចផ្ទាំងខាងមុខអញ្ចឹងចានិយាយទៅរបៀបគូសផ្ទាំងមុខនិងផ្ទាំងក្រោយគឺដូចគ្នាបេះបាត់តែម្ដងបងប្អូនអត់មានអីខុសគ្នាទេណាត
តមកយើងធ្វើការចេញចុងដៃរបស់យើង13សង់ទីម៉ែត្រដូចផ្ទាំងមុខអញ្ចឹងចាចុងដៃរបស់បងប្អូនប្រវែងណាបងប្អូនក្រិតប្រវែងហ្នឹងបងប្អូនណានេះរបស់ខ្ញុំគឺ13សង់ទីម៉ែត្រចាបន្ទាប់មកយើងប្រើបន្ទឹកកោងរបស់យើងដើម្បីធ្វើការគូសបកោងកខាងក្រៅរបស់យើងចាកោងនៅទីនេះគឺយើងកោងយកតែបន្តិចទេបងប្អូនណាកោងមើលទៅល្មមប៉ុណ្ណាស្អាតបងប្អូនយកប៉ុណ្្នឹងមកចាដែលយើងគូសពីចំណុចប្រសពនៃចុងស្មាអាវនឹងមកកក្រោយរបស់យើងបែបហ្នឹងមកចារួចរាល់បន្ទាប់មកយើងធ្វើការចុះពីចំណុចប្រសពហ្នឹងចុះមកក្រោម3សង់ទីម៉ែត្របងប្អូនណាចាកន្លែងស្មាសម្យះគឺយក3សង់ទីម៉ែត្របន្ទាប់មកយើងប្រើបន្ទាត់កោងរបស់យើងមកដើម្បីគូសភ្ជាប់ពី3សង់ទីម៉ែត្រហ្នឹងមកឃ្លៀកអាវរបស់យើងចាកោងនៅទីនេះគឺយើងយកកោងតែបន្តិចទេបងប្អូនណាយើងដាក់រុញឈៀករបស់យើងត្រូវធ្វើមិនឲ្យត្រូវកន្លែងដែលយើងចង់បានណាចាគឺកោងប៉ុណ្្នឹងមកល្មមតមកយើងធ្វើការវាស់ពីចុងស្មារបស់យើងចុះមកក្រោម13សង់ទីម៉ែត្រដូចផ្ទាំងមុខអញ្ចឹងចាបន្ទាប់មកយើងធ្វើការគូសបន្ទាត់ត្រង់មួយចានេះគឺជាទំហំគោលឃ្លៀដើមដៃរបស់យើងចាយើងដាក់បន្ទាត់យើងឲ្យកែងឲ្យគូសត្រង់មួយមុខបែបហ្នឹងមកវាស់ប្រវែងឃ្លៀករបស់យើងចែកជា2បងប្អូនណាគឺប្រវែងពីកន្លែង13នោះឡើងទៅកអាវសំយ៉េះរបស់យើងចាណាអាកដាលហ្នឹងចាវាស់វាមកហើយយើងចែកវាជា2ឲ្យស្មើបានចំណុចកណ្ដាលមួយចាតទៅពីបានចំណុចកណ្ដាលហើយយើងធ្វើការវាស់ប្រវែងគល់ឃ្លៀកខាងក្រោមឡើងមកចំណុចកណ្ដាលរបស់យើងនឹងតើមានប្រវែងប៉ុណ្ណាតមកយើងធ្វើការត្រឡប់ឈៀកមកម្ខាងទៀតហើយយើងគូម្ខាងទៀតនឹងឲ្យមានប្រវែងស្មើនឹងគ្នានឹងប្រវែងឃ្លៀកខាងមុខដែលយើងវាស់អំបញ្ញមិញណាចារួចរាល់ហើយយើងធ្វើការគូសភ្ជាប់ពីចុងដៃមកគល់ឃ្លៀកអាវរបស់យើងមកចានេះគឺជាទម្រង់ដៃអាវផ្ទាំងខាងក្រោយរបស់យើងរួចរាល់ហើយគូហ្វូតក្រហមគឺជាទម្រង់កអាវនិងដៃអាវសំយ៉េះរបស់យើងចាឥឡូវយើងមកមើលដៃអាវរបស់យើងវិញម្ដងដោយអក្សរ B គឺជាផ្ទាំងក្រោយហើយអក្សរ F គឺជាផ្ទាំងមុខចាដៃអាវមានផ្ទាំងមុខផ្ទាំងក្រោយបងប្អូនចាបន្ទាប់មកយើងយកផ្ទាំងមុខនិងផ្ទាំងក្រោយរបស់យើងធ្វើការបិទភ្ជាប់គ្នាមកចាបន្ទាប់ពីបិទភ្ជាប់គ្នាហើយយើងយកមកដាក់នៅលើកណាត់របស់យើងដែលត្រូវកាត់ចានេះគឺជាកណាត់ដែលយើងត្រូវកាត់ណាបងប្អូនដូចជាដំបូងយើងធ្វើការបត់កណាត់របស់យើងជា2បែបហ្នឹងមកបន្ទាប់មកយើងយកទៅដេរវាជន់មួយជើងទៀតហើយធ្វើការជីបភ្លីវាបែបហ្នឹងបន្ទាប់មកយើងយកពុម្ពដៃអាវរបស់យើងមកដាក់ពីលើកណាត់ដែលយើងដេរជីបហើយហ្នឹងបងប្អូនណាចាគឺយើងដាក់បែបហ្នឹងមកបន្ទាប់មកយើងធ្វើការកាត់ឥឡូវនេះដៃអាវរបស់យើងធ្វើការកាត់រួចហើយបងប្អូនចាគឺមានទម្រង់បែបហ្នឹងបន្ទាប់មកយើងធ្វើការដេរភ្ជាប់ដៃរបស់យើងមកចាភ្ជាប់គល់ឃ្លៀកមកចុងដៃរបស់យើងចានេះយើងភ្ជាប់រួចហើយបន្ទាប់មកយើងមកមើលតួអាវរបស់យើងវិញម្ដងដែលយើងធ្វើការបិទភ្ជាប់ផ្ទាំងមុខនិងផ្ទាំងក្រោយរបស់យើងមកចានេះគឺជាស្មាអាវសំយ៉េះរបស់យើងគឺយើងភ្ជាប់វាហើយមកកន្លែងនេះគឺយើងសម្រាប់ពុំយើងអាចបិទស្កុតហើយយកទៅកាត់ទៅលើកណាត់ក៏បានបងប្អូនណាចាហើយបន្ទាប់ពីយើងភ្ជាប់ខ្លួនដំឡើងខ្លួននេះហើយយើងយកដៃអាវរបស់យើងដែលមកដេររួចហើយគឺយកមកបញ្ចូលនៅតួអាវរបស់យើងមកចាបន្ទាប់ពីយើងបញ្ចូលដៃអាវរបស់យើងចូលនៅក្នុងតួអាវហើយគឺមានទម្រង់បែបហ្នឹងបងប្អូនណាបន្ទាប់មកយើងធ្វើការចាប់ម៉ូតវាមកចាដែលយើងចាប់ម៉ូតអាលើគឺយើងចាប់ទៅខាងលើហ្នឹងបងប្អូនណាអាកន្លែងគៀនដៃនេះគឺយើងអត់ចាប់ទេចាយើងចាប់ធ្វើមិនឲ្យមានរាងដូចគំរូរបស់គេមកចានេះគឺជាម៉ូតដៃអាវដែលយើងបានដំឡើងហើយបងប្អូនណាខ្ញុំដាក់ដៃបែបនេះដើម្បីឲ្យបងប្អូនងាយស្រួលមើលម៉ូតដៃខាងលើនេះបងប្អូនណាចាគឺបែបហ្នឹងអានេះគឺយើងចាប់ខ្ជិបតាមខាងលើនេះទេខាងគៀននេះគឺយើងអត់ខ្ជិបទេបងប្អូនណាចាអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនតាមពីដើមដល់ចប់
ជូនបងប្អូនជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា